ក្មេងប្រុសបានបោះព្រួយដោយចៃដន្យគាត់បានទៅដល់គោលដៅទុយបំផុតនៅលើពិភពលោកមេគ្រួសារមកដល់ពេលឮសំឡេងគាត់បានបញ្ជាឲ្យស្វែងរកអ្នកបាញ់ព្រួយនេះមនុស្សនេះគឺជាគន្លឹះក្នុងការធ្វើឲ្យគ្រួសាររត់ឡើងវិញលើនេះក្មេងនោះបានបោះជំហានទៅមុខហើយសារភាពថាខ្លួនបានធ្វើប៉ុន្តែកូនប្រុសច្បងក្នុងគ្រួសារសើចចំអកឲ្យគាត់ដូចជាគាត់ជាកូនឈឺបាននិយាយថាប្អូនស្រីរបស់ក្មេងប្រុសនេះមិនអាចឈានដល់គោលដៅកម្រិត3បានទេគាត់គិតថាក្មេងប្រុសនេះកំពុងនិយាយកុហកមេគ្រួសារសម្រាប់ចាត់បណ្ដេញពួកគេចេញពីផ្ទះប៉ុន្តែក្មេងប្រុសនោះបានស្នើឲ្យដោះស្រាយរឿងនេះតាមរយៈការប្រកួតនៅទីលានហ្វឹកហាត់កូនប្រុសច្បងគឺជាមនុស្សអំបងដែលប្រឡងបញ្ហាប្រឈមដំបូងគឺការធ្វើតេកម្លាំងជាមួយនឹងការប៉ះកោដេរបស់គាត់ព្រួយបានឆ្លងកាត់គោលដៅ2ហើយបន្ទាប់មកវាចំកណ្ដាលគោលដៅទី3ទស្សនិកជនបានអបអរសាទរគាត់គ្រប់គ្នាគិតថាគាត់ប្រកាសជាឈ្នះពេលនោះជាវេនបងអូនស្រីរបស់ក្មេងប្រុសគ្រាន់តែខ្សឹបប្រាប់នាងនៅពេលដែលនាងបោះព្រួយពួកគេបានឆ្លងកាត់គោលដៅទាំងអស់នៅក្នុងបន្ទាត់ត្រង់មួយគ្រប់គ្នាភ្ញាក់ផ្អើលបណ្ដាកូនប្រុសច្បងបានចោទប្រកាន់ពួកគេពីបទបោកប្រាស់គាត់បានទាមទារឲ្យមានការប្រកួតឡើងវិញលើកនេះមិនត្រឹមតែកម្លាំងប៉ុណ្ណោះប៉ុន្តែជំនាញនិងភាពជាក់លាក់ត្រូវបានសាក់លបងវាមិនអាចទៅបានទេសម្រាប់ក្មេងប្រុសទួយម្នាក់ដើម្បីធ្វើជាម្ចាស់កូនប្រុសច្បងញញឹមហើយបោះព្រួយ4ជាប់គ្នាគាត់វាបានគ្រប់គោលដៅយ៉ាងត្រឹមត្រូវបន្ទាប់មកនៅក្រោមរបាំងពីឧបត្តិហេតុមួយគាត់បានធ្វើឲ្យប្អូនស្រីរបស់ក្មេងប្រុសរងរបួសដោយល្បិចកលដូច្នេះហើយទើបនាងមិនអាចប្រកួតប្រជែងបានប៉ុន្តែក្មេងប្រុសមិនត្រូវបានគេបំផិតបំភ័យទីគាត់បានស្នើឲ្យបង្កើនចំនួនគោលដៅដល់8លើពីនេះទៀតគាត់បានបិទភ្នែកខ្លួនឯងទស្សនិកជនជោគចិត្តនឹងភាពល្ងងខ្លៅរបស់គាត់ប៉ុន្តែនៅពេលបន្ទាប់ព្រួយនៅក្នុងដៃរបស់ក្មេងប្រុសប្រែទី8យួរនៃពន្លឺគោលដៅនីមួយៗត្រូវបានវាយ៉ាងត្រឹមត្រូវ